タイកំពុងខំតេតទៀនទីសចចិនគណៈនយោរដ្ឋមន្ត្រីក្រុងពិភិសាកិច្ចសហប្រតបត្តិការទីសចពេលទូតសុនកិច្ចទៅប៉េកាំងទូតសុលីជនជាទីមេត្រីនយោរដ្ឋមន្ត្រីថៃលោកស្រីថាថាវិសិននឹងធ្វើទូតសុនកិច្ចទៅកាន់ប្រទេសចិនពីថ្ងៃទី8ដល់ថ្ងៃទី10តុល្លាដើម្បីពិភិសាអំពីបញ្ហាសំខាន់ៗចំនួន10ជាមួយនឹងសមាភិកិច្ចិនរួមទាំងវិធីពង្រឹងទំនាក់ទំនងទ្វេភាគី ការជំរុញកិច្ចសហប្រតិបត្តិការទិសដកថៃនឹងចិននឹងជាគូដៅដ៏សំខាន់របស់លោកស្នេហដ្ឋាគណៈប្រតិភូនីកំពុងដុតដៃដុតជើងតេតទៀញនៅភ្នียวទិសដកចិនឲ្យបានកាន់តែច្បាស់លោកនាយករដ្ឋមន្ត្រីថៃបានបង្រាយលើផែនការនេះកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍កន្លងទៅនៅពេលត្រូវបានសាស្រ្តសុរអំពីលັດតិភាពនៃការបន្តអនុស ரண ៈយោគយល់គ្នារវាងថៃនឹងចិនឬ MOU ស្ដីពីការបដិលប្រាក់កម្ចីរបស់ឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសថៃ ដែលនឹងផុតកំណត់នៅប្រមាណខែខាងមុខលោកសនិតថាបានឡើងថាដំណាក់តំណងថៃនឹងចិននឹងក្លាយទៅជាប្រធានបទមួយនៅក្នុងចំណោមប្រធានបទទាំង10សម្រាប់ពិភាក្សាជាមួយប្រទេសចិនក្នុងដំណើរទស្សនកិច្ចនាពេលខាងមុខនេះបន្ថែមលើនេះនោះអ្នកនាំពាក្យរបស់រដ្ឋធម្មភាលលោកឆៃវ៉ាឆារុងបានឡើងថាកិច្ចសហប្រតិបត្តិការទីសចរក៏ត្រូវបានគេរំពឹងថានឹងស្ថិតនៅក្នុងចំណោមប្រធានបទសម្រាប់ពិភាក្សាផងដែរនៅពេលត្រូវបានសាសួរថា តើវាជាចេតនារបស់រដ្ឋាភិបាលថ្មីក្នុងការរក្សាតល្យភាពរវាងតំណាក់តំណងរបស់ប្រទេសថៃជាមួយនឹងអាមេរិកនឹងចិនយ៉ាងណានោះជាពិសេសនៅពេលដែលនយោបាយរដ្ឋមន្ត្រីក៏គ្រោងនឹងធ្វើដំណើរទៅកាន់សារដ្ឋអាមេរិកក្នុងសប្តាហ៍នេះសម្រាប់កិច្ចពិភាក្សាស្រដៀងគ្នានេះដែរលោកឆៃវ៉ាឆារុងបានឆ្លើយតបថាការពិតទៅ ប្រទេសថៃចាប់ຕົពទាំងអាមេរិកនឹងចំណ្ឆ្មើលគ្នាក្នុងនាមជាដៃគូពាណិជ្ជកម្មសំខាន់ពីររបស់ខ្លួនលោកបន្តថានៅពេលដែលលោកស្រីថាចូលរួមនៅក្នុងសម័យប្រជុំលើកទី78នៃមហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងយូហ្គលោកនឹងមានឱកាសជួបជាមួយនឹងប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនដំណើរពាណិជ្ជកម្មសហរដ្ឋអាមេរិកនិងក្រុមហ៊ុនធំៗរបស់សហរដ្ឋអាមេរិកវានឹងក្លាយទៅជាឱកាសដ៏ល្អសម្រាប់នយោបាយរដ្ឋមន្ត្រីក្នុងការលើកទឹកចិត្តអ្នកវិនិយោគអាមេរិក អមរម្យបានដាក់ទុនកាន់តែច្បាស់នៅក្នុងប្រទេសថៃ។ដោយឡែកសម្រាប់ប្រទេសចិនគណៈរដ្ឋមន្ត្រីថៃកាលពីសប្តាហមុនបានអនុម័តលើកលែងទិដ្ឋាការសម្រាប់ភ្ញៀវទេសចរចិននិងកាសស្ថានចាប់ពីថ្ងៃទី25ខែកញ្ញារហូតដល់ថ្ងៃទី29ខែកុម្ភៈឆ្នាំក្រោយ។បន្ទាប់ពីការពិភាក្សារបស់លោកជាមួយប្រតប័តកអាជីវកម្មទេសចរក្នុងស្រុកប្រចាំខេត្តឈៀងម៉ៃលោកស្រីថាបានលើកឡើងថាចំនួននៃការកក់សម្បុតរបស់ភ្ញៀវទេសចរចិនទៅកាន់ខេត្តភាគខាងជើង បានការលางគូអိုက်កតសម្គាល់បន្ទော်ពីរដ្ឋាភិបាលបានប្រកាសអំពីកម្មវិធីលើកលែងទុតតការនេះប្រទេសចិនការពីជាងមួយទស្សវតមុនបានក្លាយជាប្រភពទេសចរដ៏សំខាន់សម្រាប់ប្រទេសថៃដោយមានអ្នកទេសចរជាង11លាននាក់នៅក្នុងឆ្នាំ2019ឬក៏ស្មើនឹង27%មុនពេលដែលមេរោគកូវីដ19បានបំផ្លិចបំផ្លាញទីផ្សារទេសចររដ្ឋាភិបាលបានស្នើវិធីនៃការនេះដោយសារក្តីបារម្ភថា ចំនួនភ្ញៀវទេសចរចិននឹងមិនដល់គោលដៅដំឡើងចំនួន5លាននាក់ដោយសារតម្រូវការតិដ្ឋាការតឹងរ៉ឹងអាញាធរទេសចរថៃបានរៀបការថាភ្ញៀវទេសចរចិនប្រហែល1.4លាននាក់បានមកដល់នៅក្នុងរយៈពេល6ខែដំងក្នុងឆ្នាំនេះសេដ្ឋកិច្ចរបស់ប្រទេសថៃបានធ្លាក់ចុះក្នុងអំឡុងពេលជំងឺរាតត្បាតខណៈដែលឧស្សាហកម្មទេសចររបស់ខ្លួនស្ទើរតែដួលរលំប្រទេសនេះ តុលបានភ្ញៀវអន្តរជាតិប្រហែល40លានយ៉ាក់ក្នុងឆ្នាំ2019ដែលរាជរដ្ឋាភិបាលបានប៉ាន់ប្រមាណថាអាចរកបានចំនួន53ក្បៀស2000លានដុល្លារឬក៏ស្មើនឹង1ក្បៀស9000ពាន់លានបាតនេះបញ្ជាក់ទៅតាមទៅនៃពីក្រសួងទេសចរនឹងកិឡាលោកឆៃវ៉ាឆរុនកេះអ្នកនាំពាក្យការិយាល័យនាយករដ្ឋមន្ត្រីបានលើកឡើងថាប្រទេសថៃបានទទួលភ្ញៀវអន្តរជាតិចំនួន15លានយ៉ាក់ក្នុងរយៈពេល7ខែដំបូងឆ្នាំនេះ លោកបន្ថែមថារដ្ឋាភិបាលមានគោលបំណងតេទាញភញវអន្តរជាតិចំនួន28លាននាក់និងបង្កើតប្រាក់ចំណូលពីតិសចរចំនួន39ក្បៀស2000លានដុល្លារឬក៏ស្មើនឹង1ក្បៀស4000ពាន់លានបាតនៅក្នុងឆ្នាំ2023បន្ថែមលើនេះលោកបានកោតសរសើរលើគម្រោងលើកឡើងទៅថាការដោយនាយកថាឧស្សាហកម្មតិសចរ គឺជាមាស៊ីនសេដ្ឋកិច្ចតែមួយគត់នៅសេសសល់ដែលអាចជំរុញការបង្កើតប្រាក់ចំណូលថ្មីបានយ៉ាងឆាប់រហ័សសម្រាប់ប្រទេសថៃ